មកស្គាល់ទូរស័ព្ទសម្រាប់លេងហ្គេមថ្មីមានទំហំ RAM រហូតដល់ 10GB ហ្គេមសម្រាប់លេងនៅលើទូរស័ព្ទដៃបានធ្វើដំណើរលើវិថីដ៏វែងឆ្ងាយមួយរាប់ចាប់ពីហ្គេម Candy Crush ជាមួយនឹងរូបភាព graphic នៃការប្រកួតប្រជែងដ៏ស្វិតស្វាញនិងហ្គេម e-sport ដែលបង្ហាញវត្តមានលើទូរស័ព្ទ smartphone ក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះក្រុមហ៊ុនផលិតទូរស័ព្ទដៃរបស់ចិនមួយមានឈ្មោះថា Nubia បាននឹងកំពុងសម្លឹងរកឱកាសផ្ដល់សេវាកម្ម Gamer on the Go ជាមួយនឹងផលិតផលទូរស័ព្ទ smartphone ថ្មីរបស់ក្រុមហ៊ុនគឺ Red Magic Ma នេះជាផលិតផលទូរស័ព្ទដៃថ្មីដែលមានបំពាក់ជាមួយប្រព័ន្ធប្រតិបត្តិការដ៏ខ្លាំងគឺ Snapdragon 845និងមាន RAM ដ៏ធំរហូតដល់ 10GB ដើម្បីឲ្យស័ក្តិសមនឹងឈ្មោះរបស់វាទូរស័ព្ទ game នេះផលិតឡើងមានពណ៌ក្រហមប៉ុន្តែវាក៏មានជម្រើសពណ៌ខ្មៅផងដែរទូរស័ព្ទនេះនឹងចាប់ផ្ដើមដាក់លក់ក្នុងទីផ្សារប្រទេសចិននៅដើមខែធ្នូនេះហើយជាមួយនឹងជម្រើស3 model មានដូចជា model ដែលមាន RAM ទំហំ 6GB និងមានឃ្លាំងផ្ទុកទិន្នន័យទំហំ 64GB ដាក់លក់ក្នុងតម្លៃ$390 model មាន RAM ទំហំ 8GB និងមានឃ្លាំងផ្ទុកទិន្នន័យទំហំ 128GB មានតម្លៃ$460និង model មាន RAM ទំហំ 10GB មានឃ្លាំងផ្ទុកទិន្នន័យទំហំ 256GB ដែលមានតម្លៃ$575សូមចូលទៅកាន់ Channel YouTube របស់យើងខ្ញុំនិងចុច Subscribe ព្រមទាំងចុចសញ្ញារូបកណ្ដឹងដើម្បីបានទទួលព័ត៌មានថ្មីៗបន្ថែមសូមអរគុណ